កាសអន្តរជាតិបានមានមូលដ្ឋាននៅក្រៅស្រុកប្រកាសធ្វើយុទ្ធនាការតស៊ូប្រឆាំងរដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតឲ្យដោយភ្លៀងរលឹមដើម្បីឲ្យអង្គការសហប្រជាជាតិបានខើញកាន់តែច្បាស់អំពីការតវ៉ារបស់ពលរដ្ឋកម្ពុជាចាប់ពីពេលនេះតទៅរហូតដល់ថ្ងៃបើកកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិ នៅថ ouais calves <tuh <tuh ្ងៃទី22ខែកញ្ញាឆ្នាំ2023ខាងមុខនេះអង្គការសង្គ្រោះកម្ពុជាដែលជាភាសាអង់គ្លេសហៅថា Save Cambodia បានសរសេរនៅលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី30ខែសីហាឆ្នាំ2023នេះថាសម្លេងរបស់ពលរដ្ឋខ្មែរដែលប្រឆាំងទៅនឹងរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតបានលឺដល់អង្គការសហប្រជាជាតិហើយដូច្នេះពលរដ្ឋទាំងអស់ត្រូវតែនាំគ្នាធ្វើយុទ្ធនាការផ្សាយលិខិតត ቃ លទុះឲ្យបានច្បាស់បំផុតរហូតដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2023 មុននឹងអង្គការសហប្រជាជាតិបើកកិច្ចប្រជុំមហាសន្និបាតនៅថ្ងៃបន្ទាប់ការអះអាងនេះធ្វើឡើងដើម្បីជំរុញឲ្យអង្គការក្រៅរដ្ឋាភិបាលក្រុមអ្នកប្រជាធិបតេយ្យគណៈបកនយោបាយដែលមាននានាការប្រឆាំងអាចចូលរួមក្នុងយុទ្ធនាការដកទូរស័ព្ទរដ្ឋាភិបាលថ្មីរបស់កម្ពុជាដែលកំពុងតែដឹកនាំប្រទេសនៅពេលនេះកាលពីថ្ងៃទី29ខែសីហាឆ្នាំ2023នយោបាយរដ្ឋមន្ត្រីថ្មីរបស់កម្ពុជាដែលទើបនឹងត្រូវបានលើកបន្ទុកពីអពុកគឺលោកហ៊ុនម៉ាណែត បានលើក <interferes> ឡ <hyla> ើងនៅក្នុងពិធីជួបជាមួយនឹងគណៈកម្មការនៅក្នុងទីក្រុងភ្នំពេញថាផ្នែកការរបស់ក្រមប្រឆាំងនៅអាមេរិកដែលទាមទារមិនឲ្យអង្គការសហប្រជាជាតិទទួលស្គាល់លោកជាប្រមុខដឹកនាំកំពូលរបស់រដ្ឋរដ្ឋាភិបាលកម្ពុជាគឺជាផ្នែកការបរាជ័យលោកហ៊ុនម៉ាណែតលើកឡើងថាអង្គការសហប្រជាជាតិបានទទួលស្គាល់លោកជាមេដឹកនាំរបស់កម្ពុជារួចទៅហើយទើបគេអញ្ជើញលោកឲ្យទៅថ្លែងសន្រកថានៅថ្ងៃទី22ខែកញ្ញាខាងមុខនេះដូច្នេះហើយបានជាលោកຈັດតុបផ្នែកការនៃការធ្វើបាតកម្មរបស់ក្រមប្រឆាំង ថាជាផែនការប្រជាជាតិនោះជុំវិញបញ្ហានេះវេទិកាប្រជាធិបតេយ្យខ្មែរខ្មែរ Democracy Forum បានលើកឡើងកាលពីពេលថ្មីៗនេះថាដើម្បីប្រឆាំងតបានិងរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតមិនស្របច្បាប់នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2023ក្រុមអង្គការសង្គមសិវិលនឹងដាក់ស្នើលិខិតជាលេលៈអសន្តិការក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិ ដើម្បីឲ្យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សពិនិត្យអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអង្គការដរដានេះបញ្ជាក់ថាចាប់ពីខែកញ្ញាដល់ខែតុលាឆ្នាំ2023ឧត្តមក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិនឹងដំណើរការពិចារណារបាយការណ៍នេះពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សដោយ ក្រមអ្នកវិជាទបតីគណៈបកនយោបាយដែលមាននិន្នាការប្រឆាំងត្រូវតែចាប់យកឱកាសទាំងនេះដើម្បីពង្រឹងភាពច័យគូជាមួយនឹងអង្ការសហប្រជាជាតិនិងបញ្ជូនសារតវ៉ារបស់ខ្លួនទៅកាន់ក្រមរដ្ឋសាស្រ្តសិទ្ធិមនុស្សនៃអង្ការសហប្រជាជាតិឲ្យកាន់តែមានប្រសិទ្ធភាពជុំវិញបញ្ហានេះពលរដ្ឋខ្មែរនៅក្រៅស្រុកបានចេញលិខិតមួយកាលពីថ្ងៃទី28ខែសីហាកន្លងទៅថាពួកគេនឹងធ្វើបដិកម្មនៅមុខទីស្នាក់ការនៃអង្ការសហប្រជាជាតិក្នុងបរិយាញូយ៉ក លើទឹកដីสหរដ្ឋអាមេរិកនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2023ថ្មីមុខនេះការធ្វើបាតកម្មនេះគឺដើម្បីប្រឆាំងវត្តមានរបស់លោកហ៊ុនម៉ាណែតដែលមកចូលរួមកិច្ចប្រជុំនៅឯអង្គការសហប្រជាជាតិនឹងការបដិសេធមិនទទួលស្គាល់លោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីស្បច្បាប់របស់កម្ពុជានោះទេការប្រមូលផ្ដុំរបស់ពលរដ្ឋខ្មែរនៅក្រៅស្រុកទាំងនេះគឺដើម្បីទាមទារឲ្យអង្គការសហប្រជាជាតិគុំទទួលស្គាល់រដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតដែលកើតចេញពីការបោះឆ្នោតខ្លែងៗនិងស្នើឲ្យអង្គការសហប្រជាជាតិ នឹងស្នើឲ្យអង្គការសហប្រជាជាតិផ្សួរកៅអីរបស់កម្ពុជានៅឯអង្គការសហប្រជាជាតិជាបណ្ដោះអាសន្នផងដែរ